ស្ដីកូនកូនទាំងអស់គ្នាចាថ្ងៃនេះជួបជាមួយអ្នកគ្រូទៀតហើយចាកូនដឹងហើយណាជួបជាមួយអ្នកគ្រូនៅមុខវិជ្ជាគេកូនចាឆ្លាតណាស់កូនគឺមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី1កូនចាគឺថ្នាក់ទី1ចាតោះឥឡូវមុននឹងចូលមករៀនកូនកូនទាំងអស់គ្នាត្រូវធ្វើម៉េចកូនចាកូនកូនទាំងអស់គ្នាត្រូវតែយកចិត្តទុកដាក់ចាទុកដាក់លើអីគេកូនចាការស្ដាប់គ្រូបងបង្រៀនឲ្យកូនត្រូវតែមានអីទៀតកូនចាកូនត្រូវតែមានសម្ភារៈចាសម្រាប់កូនរៀនដោយខ្លួនឯងចាតោះឥឡូវយើងចូលដល់មេរៀនថ្មីចាចំណុចថ្មីមួយទៀតចាអញ្ចឹងមុននឹងចូលដល់ចំណុចថ្មីអ្នកគ្រូសួរសិនណាតោះចំណុចមុនយើងរៀនពីគេកូនចាឆ្លាតណាកូនគឺយើងរៀនពីការវាស់ប្រវែងអញ្ចឹងកូនៗទាំងអស់គ្នាចេះហើយណាចាឆ្លាតណាកូនគឺវាស់ប្រវែងយើងមានអីខ្លះអញ្ចឹងកូនៗទាំងអស់គ្នាចេះហើយចាតោះឥឡូវយើងចាប់ដើមចូលមេរៀនបន្តទៀតណាចាស្តោះចាគណិតវិទ្យាពួកកូនដឹងហើយថាអ្នកគ្រូបរៀនមុខវិជ្ជាគណិតវិទ្យាចាថ្នាក់ទី1កូនចាថ្នាក់ទី1ចាមេរៀនទី10 12ដដែលចាតោះមេរៀនទី12របស់យើងរៀនពីគេកូនចាឆ្លាតណាកូនគឺយើងរៀនពីប្រវែងអញ្ចឹងកូនដឹងហើយប្រវែងយើងមានអីខ្លះចាដឹងទាំងប្រវែងយើងដឹងទាំងការវាស់ប្រវែងចាអញ្ចឹងយើងចូលដល់ចំណុចថ្មីមួយទៀតចាយើងចូលដល់ចំណុចនៃគេកូនចាយើងចូលដល់ចំណុចងោចាតោះងោយើងរៀននេះគេអញ្ចឹងយើងតាមដានទាំងអស់គ្នាណាចាតោះចាចំណុចងោយើងរៀនពីប្រៀបធៀបប្រវែងចាប្រៀបធៀបប្រវែងមិនចេះកូនប្រៀបធៀបមិនទៅចាឆ្លាតណាកូនគឺយើងប្រៀបធៀបប្រវែងវែងខ្លីប៉ុន្តែយើងតដឹងថាប្រៀបធៀបមិនទៀតទេណាចាអញ្ចឹងកូនទាំងអស់គ្នាតាមដានមួយអ្នកគ្រូទាំងអស់គ្នាណាចាតោះចាណាគ្រូមានរូបមួយឲ្យកូនមើលឥឡូវកូនទាំងអស់គ្នាមើលរូបហ្នឹងកូនស្គាល់អត់កូនរូបអីគេកូនចាដីសចាតោះអ្នកគ្រូសុំមួយទៀតមានកូនកូនណាធ្លាប់ប្រើដីសឲ្យកូនអត់មានទេចាមានចាឡោះណាកូនគឺដីសដីសគេប្រើសម្រាប់ធ្វើអីគេកូនចាគឺប្រើសម្រាប់សរសេរលើក្តារដែរដូចធ្វើយើងដែរណាកូនណាចាតោះឥឡូវអ្នកគ្រូមានរូបដីសមួយណាដើម្បីប្រៀបធៀបបានតើយើងមានវត្ថុប្រមាណកូនចាគឺយើងមានវត្ថុចាប់ពី2ទៅតើយើងអាចប្រៀបធៀបបានណាឥឡូវអ្នកគ្រូមានដីសមួយហើយអ្នកគ្រូមានមួយទៀតកូនមើលណាមានរូបអីគេកូនចាំមើលណាចាចានេះយើងមានរូបអីគេកូនចាស្គាល់ច្បាស់ណាចាគឺខ្មៅដៃព្រោះអីកូនសរសេររាល់ថ្ងៃកូនមិនស្គាល់ទៀតចាតោះឥឡូវយើងមើលយើងប្រៀបធៀបបែបម៉េចណាឥឡូវកូនមើលដីសហើយនឹងខ្មៅដៃមានប្រវែងមិនដែរកូនចាគឺមានប្រវែងវែងខ្លីចាប៉ុន្តែថ្ងៃនេះយើងរៀនចំណុចងោប្រៀបធៀបប្រវែងគេឲ្យកូនប្រៀបធៀបប្រវែងនឹងដើម្បីប្រៀបធៀបប្រវែងបានតើតើកូនមានណាមានអីគេកូនចាមានរបស់សម្រាប់វាស់ប្រៀបធៀបប្រវែងណាថាដីសមានប្រវែងប្រមាណ
ដៃមានប្រវែងប្រមាណទៅកូនអាចប្រៀបធៀបប្រវែងនឹងបានណាឥឡូវតែគូឧទាហរណ៍មួយនេះគូស្គាល់នេះគេហៅគេកូនឃើញទេឃើញអត់ចាល្អណាស់កូនគឺគ្នាបចុះគ្នាគេប្រើសម្រាប់អីគេកូនចាគឺគេប្រើសម្រាប់គៀបលើក្រដាសណាឃើញទេឬលើវត្ថុអីផ្សេងដែលគេអាចប្រើបានណាកូនចាប៉ុន្តែថ្ងៃនេះអ្នកគ្រូយកគ្នាបនេះមកវាស់លើប្រវែងដីសហើយនឹងខ្មៅខ្មៅដៃណាវាស់ដើម្បីដឹងថាខ្មៅដៃមានប្រវែងប៉ុន្មានគ្នាបអ្នកគ្រូយកគ្នាបមកប្រវ័កវាស់ប្រវែងដីសហើយនឹងខ្មៅខ្មៅដៃដើម្បីចង់ដឹងថាដីសមានប្រវែងប៉ុន្មានគ្នាបខ្មៅដៃមានប្រវែងប៉ុន្មានគ្នាបចាឥឡូវកូនចង់ដឹងថាមានប្រវែងមិនខ្លះកូនត្រូវធ្វើម៉េចកូនធ្វើម៉េចចាគឺយើងវាស់ចាឥឡូវកូនចាប់ដើមវាស់ជាមួយអ្នកគ្រូទាំងអស់គ្នាណាចាមុនដំបូងយើងវាស់លើអីមុនចាយើងវាស់លើអីមុនក៏បានដែរណាឥឡូវយើងវាស់លើដីសមុនចាតោះយើងវាស់លើដីសថាមានប្រវែងប៉ុន្មានគ្នាបអស់ចាប់ដើមវាស់ចា1 2ចា3អញ្ចឹងដីសយើងមានប្រវែងប៉ុន្មានគ្នាបកូន3គ្នាបចាបន្ទាប់ពីយើងវាស់ប្រវែងដីសហើយកូនវាស់អីទៀតកូនចាកូនចាប់ដើមវាស់លើខ្មៅដៃចុះកូនយកអីមកវាស់យកអីមកវាស់ចាល្អណាស់កូនគឺកូនយកគ្នាបមកវាស់ដែរបានអាចប្រៀបធៀបប្រវែងវត្ថុពីរនឹងបានចាតោះឥឡូវយើងចាប់ដើមវាស់លើខ្មៅដៃចាតោះ1ចា2 34 5 6ចាអញ្ចឹងខ្មៅដៃមានប្រវែងមកកូនចាមាន6គ្នាបអញ្ចឹងកូនមើលណាកូនប្រៀបធៀបមិនដីសយើងមានតែ3ពុំអញ3គ្នាទេប៉ុន្តែខ្មៅដៃមានប្រវែងប្រមាណគ្នាបគឺ6គ្នាបអញ្ចឹងកូនមើលសំណួរគេសួរសិនណាចាគេសួរថាម៉េចចានេះខ្មៅដៃវែងជាងដីសប៉ុន្មានប៉ុន្មានអីគេកូននេះចាប៉ុន្មានគ្នាបអញ្ចឹងកូនចង់ដឹងថាខ្មៅដៃនេះវែងជាងដីសប៉ុន្មានគ្នាបកូនត្រូវធ្វើម៉េចចាចាល្អណាស់កូនគឺកូនត្រូវតែដកចំនួនគ្នាបពីខ្មៅដៃឲ្យស្មើនឹងដីសអញ្ចឹងអ្វីកូនពេលកូនដកហើយគ្នាបដែលនៅសល់គឺជាចម្លើយដែលគេចង់បានតោះឥឡូវនេះមាញ់អ្នកគូប្រាប់ថ្មីចាគឺកូនដកចំនួនគ្នាបណាពីខ្មៅដៃឲ្យស្មើនឹងចំនួនគ្នាបដីសណានៅពេលដែលកូនដកហើយគ្នាបដែលនៅសល់នៅលើខ្មៅដៃគឺជាចម្លើយដែលគេចង់បានចាឥឡូវយើងចាប់ដើមដកណាចាចាប់ដើមដកមួយអ្នកគ្រូចា1ចា2 3ចាឥឡូវស្មើនឹងដីសលើ
ចាស្មើហើយបន្ទាប់ពីយើងដកហើយកូនមើលណាគ្នាបនៅលើខ្មៅដៃនេះនៅសល់ប្រហែលកូននៅសល់ប្រហែលចាល្អណាស់ពីកូនគឺនៅសល់3ចុះចង់ដឹងថានៅសល់3កូនទៅធ្វើម៉េចចាគឺយើងត្រូវតែរាប់ណាឥឡូវកូនរាប់នៅសល់ប្រហែលតោះ1 2 3ចាពិតជាត្រឹមត្រូវណាស់ចាគឺនៅសល់3ចាអញ្ចឹងខ្មៅដៃវែងជាងដីស3គ្នាបចាឥឡូវអ្នកគ្រូមានឧទាហរណ៍មួយទៀតថាចំនួនប្រមាណដកនឹងប្រមាណនៅសល់3ណាចាតោះនេះអ្នកគ្រូមាន6ចាដកចាអ្នកគ្រូធ្លាប់ប្រាប់ហើយសញ្ញាដកគេត្រូវធ្វើមានន័យថាម៉េចកូនចាគឺដកចេញចាដកចេញឲ្យគេដកចេញចំនួនដែលយើងត្រូវដកចេញចាដកនឹងប្រមាណចា6ដកនឹង3ចាស្មើប្រមាណចាស្មើប្រមាណចាគឺស្មើ3ជាមួយស្មើ3មានអត់ចាគឺស្មើ3អញ្ចឹងចំនួន6ដក3ស្មើ3ចាតើឥឡូវយើងចូលមួយទៀតចាចូលដល់បន្ទាត់ក្រឹតចានេះកូនមើលរូបនៅលើនេះណាអ្នកគ្រូមានបន្ទាត់ក្រឹត1នេះពីចំណុចនេះគឺ0ណាកូនតាអ្នកគ្រូដាក់ណាចាចំណុច0រហូតដល់10អញ្ចឹងយើងមាន10ក្រឹតណាចាឥឡូវអ្នកគ្រូមានវត្ថុអដឹងថាអីណាអញ្ចឹងកូនចាំមើលទាំងអស់គ្នាថាអ្នកគ្រូយកអ្វីមកវាស់លើបន្ទាត់ក្រឹតនឹងណាចាតោះចាស្អីគេកូនណាចាដប់ដប់អីគេកូនដប់តិចចាជួយមើលមើលអ្នកគ្រូថាដាក់ដប់នឹងដប់អីគេចាតោះចាគឺដប់កចាសំនួរគេសួរណាកូនមើលសំនួរគេសួរសិននេះដប់កមានប្រវែងអីគេកូននេះមកអ្នកគ្រូប្រាប់ហើយប្រវែងអីគេនេះក្រឹតចាបន្ទាត់ក្រឹតដបកមានប្រវែងប៉ុន្មានក្រឹតចាតោះឥឡូវកូនចាប់ផ្ដើមមើលថាមានប្រវែងប៉ុន្មានក្រឹតតើមើលទេកូនស្មានខ្លួនឯងសិនចាស្មានមើលពីនេះមកនេះកូនមើលមើលចង់នេះតើនៅចំណុចលេខប៉ុន្មានកូនមើលមើលលេខប៉ុន្មានកូននេះចាគឺលេខ4ចាល្អណាស់កូនអញ្ចឹងកូនចាំមើលតើលេខ4មែនអត់ចាតោះចាពិតជាលេខ4មែនចាល្អណាស់កូនអញ្ចឹង10កមានប្រវែង4ក្រឹតចាចាអញ្ចឹងបន្តពីកូនមាន10កកូនគិតមើលថាអ្នកគ្រូអាចមាន10អីទៀតមកវាស់នៅលើបន្ទាត់ក្រឹតហ្នឹងមានអីទៀតចាគឺមាន10ខចាបន្តពី10កប្រកបជាចូលខហើយចាតោះអ្នកគ្រូមាន10មួយទៀតចាកូនដឹងហើយគឺដបអីគេចាដបដបខអញ្ចឹងដូចគ្នាដែរណាកូនមើលដបខនេះដបខមានប្រវែងប៉ុន្មានក្រឹតហេចាមុននឹងដឹងថាមានប្រមាណក្រឹតកូនត្រូវធ្វើម៉េចចាកូនត្រូវតែមើលនេះដបរបស់អ្នកគ្រូនេះដបខនេះមើលមើលអាក្បាលលើនេះចាព្រមលេខប្រមាណកូនមើលលេខ7ក៏លេខ6កូនមើលមើល
លេខ6ចាលេខ6ឥឡូវយើងទៅមើលទាំងអស់គ្នាថាដបខហ្នឹងមាន6ក្រឹតមែនអត់ចាតោះចាល្អណាស់កូនគឺមាន6ចាគឺមាន6 6ក្រឹតមែនចាបន្ទាប់មកនៅពេលដែលយើងមានចុះដល់ដបខហើយអាចមានដបអីគេទៀតកូនចាគឺដបដបគោចាមើលមើលមានដបគោមែនអត់ចាមានដបមួយទៀតដបនេះមិនដែរកូនធំចាតោះចាពិតជាដបគោមែនតោះសំនួរសួរមួយទៀតណាបន្ទាប់ពីកូនឃើញដបហើយកូនក៏ជីដឹងហើយថាគេឲ្យកូនធ្វើអីណាចាចាដបគោមានប្រវែងប្រវែងអីគេកូនប៉ុន្មានក្រឹតណាកូនមើលមកមានប៉ុន្មានក្រឹតកូនមកថាឲ្យអ្នកគ្រូមកមានប៉ុន្មានក្រឹតចាល្អណាស់កូនគឺមាន10ក្រឹតចាំមើលមើល10ក្រឹតមែនអត់ចាល្អណាស់កូនគឺដបគោមានប្រវែង10ក្រឹតចាអញ្ចឹងបន្ទាប់ពីកូនចេះវាស់ប្រវែងលើបន្ទាត់ក្រឹតហើយណាឥឡូវកូនប្រៀបធៀប10អីគេមើលសំនួរគេសួរសិននេះគេឲ្យកូនប្រៀបធៀប10ខមានប្រវែងវែងជាង10កប៉ុន្មានក្រឹតចាឥឡូវកូនមើល10កនេះមានត្រឹមតែ4ក្រឹតទេណាហើយចា10ខមានប្រមាណក្រឹតចាមាន6ក្រឹតអញ្ចឹងកូនត្រូវធ្វើមកចឹងបានដឹងថា10ខវែងជាង10កប្រមាណក្រឹតកូនទៅធ្វើមកចាកូនមើលនេះនេះត្រឹមលេខ4ក្រឹតនេះ10កនេះអញ្ចឹងកូនរាប់ទៅដល់លើរាប់ពីក្រឹត4 5 6ណាមកដល់10ខណាឥឡូវកូនចាប់ដើមរាប់ពី4មក5មាន1ក្រឹតពី5មក6មាន1ក្រឹតទៀតអញ្ចឹងកូនចាប់ដើមរាប់ណា1 2ម្ដងទៀតណា1ពីរអញ្ចឹង10ខមានប្រវែងវែងជាង10កប្រមាណកូនរាប់មកមានប៉ុន្មានចាគឺមាន2ក្រឹតចាចាឆ្លាតឆ្លាតណាកូនមកអ្នកគ្រូចាបន្ទាប់ពីយើងបញ្ចប់មេរៀនណាអញ្ចឹងកូនកូនទាំងអស់គ្នាត្រូវតែរៀនអនុវត្តណាវាស់លើវត្ថុមួយដែលកូនចង់វាស់ដោយប្រើបន្ទាត់ក្រឹតហើយនៅមួយទៀតវាស់នឹងឯគេកូនមុននឹងមួយហ៎ចាគឺឃ្នៀបចាបន្ទាប់មកទៀតណាកូនមានកិច្ចការផ្ទះចានៅក្នុងសៀវភៅពុំចាមេរៀនទី12ចប់ហើយកូនចូលធ្វើលំហាត់ទំព័របន្ទាប់ឲ្យអស់ណាគឺមាន1 2 3 4 5ចាអរគុណច្រើនកូនកូនទាំងអស់គ្នា